បាទសូមរីពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទមកតាមដានជាមួយនឹងឆានែលមីឌីមយូរបស់ខ្ញុំបាទក៏សូមធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាទ័ពក្តាមរាប់លានក្បាលធ្វើចំណាស្រុកវាពេញផ្លូវដល់ថ្នាក់ត្រូវបាត់ផ្លូវនៅអូស្ត្រាលីបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកសៀបម្នាក់មួយ Subscribe ពីជានឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបាទជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ដោយតទៅនេះកាលពីថ្មីថ្មីនេះអ្នកទេសចរបាននាំគ្នាស្រឡាំងកាំងនៅពេលដែលឃើញក្តាមក្រហមប្រមាណ50លានក្បាលបានធ្វើចំណាក់ស្រុកប្រចាំឆ្នាំនេះសំដៅប្រចាំឆ្នាំចេញពីព្រៃទៅកាន់សមុទ្រដើម្បីបង្កាត់ពូជនៅលើកោះជី mass island ដ៏ស្រស់ស្អាតរបស់ប្រទេសអូស្ត្រាលីតាមប្រពៃណីបានឲ្យដឹងថាក្តាមក្រហមទាំងនេះបានចាប់ផ្ដើមធ្វើចំណាក់ស្រុករបស់ពួកវានៅពេលភ្លៀងធ្លាក់ដំបូងនៃរដូវវស្សាដែលជាធម្មតានៅក្នុងខែតុលាឬខែវិច្ឆិកាប៉ុន្តែឆ្នាំនេះវាក៏អាចធ្វើចំណាក់ស្រុកនៅខែធ្នូឬខែមករាផងដែរជាក់ស្ដែងការធ្វើចំណាក់ស្រុករបស់ពួកវានៅឆ្នាំនេះបានចាប់ផ្ដើមយ៉ាងត្រឹមត្រូវតាមការព្យាករណ៍តែម្ដងដែលចេញដំណើរវិញព្រឹកមុនម៉ោង10នាទីសំដៅព្រឹកមុនម៉ោង 10:00 នាទីនិងវិញរសៀលម៉ោង 3:30 នាទីផងដែរហើយប្រសិនបើអាកាសធាតុមិនត្រជាក់ឬមានម្លប់ច្រើនទេពួកវានឹងងាប់ព្រោះបាត់បង់ទឹកក្នុងខ្លួនច្រើនពេកទោះយ៉ាងណាបន្ទាប់ពីទៅដល់សមុទ្រពួកវានឹងចូលក្នុងទឹកជាមុនសិនដើម្បីទទួលសំណើមពីទឹកទើបវាឡើងគោកវិញនៅសន្ទុះនឹងទៅជីករណ្ដៅលើផ្ទៃខ្សាច់រៀបស្មើដើម្បីឲ្យក្តាមញីចូលពងហើយក្តាមញីនីមួយនីមួយអាចបញ្ចេញពងបានដល់ទៅ100,000ពងឯនៅក្នុងមួយរយៈពេល5ទៅ6ថ្ងៃជាប់គ្នាបន្ទាប់ពីពងរួចបានមួយខែកូនក្តាមក្រហមនឹងធ្វើដំណើរត្រឡប់ទៅកាន់ព្រៃវិញយ៉ាងណាមិញដើម្បីកាត់បន្ថយចំនួនងាប់តាមផ្លូវអញ្ញាធិក្នុងតំបន់បានដាក់របាំងនៃស្លាកផ្អាកការធ្វើដំណើរសម្រាប់ផ្លូវមួយចំនួនជាបណ្ដោះអាសន្នសិននិងមានការរាយការណ៍ជារឿយៗពីការធ្វើដំណើររបស់វងក្រាមក្រហមតាមរយៈវិឈុក្នុងស្រុកដែលផ្ដល់ភាពងាយស្រួលជាខ្លាំងចំពោះភ្ញៀវទេសចរដែលចង់ទស្សនាទិដ្ឋភាពរបស់ពួកវាត្រូវបានអនុញ្ញាតឲ្យចតរថយន្តចោលនិងដើរដោយប្រុងប្រយ័ត្នផងដែរបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយនឹងបាទក្តាមក្រហមនឹងធ្វើការបាទចំណាក់ស្រុកចេញពីព្រៃទៅសមុទ្រដើម្បីបង្កាត់ពូជផងដែរបាទទីចុងបញ្ចប់នៃព័ត៌មាននេះក៏សូមថ្លែងអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសបាទក៏ឆ្កងទាំងឡាយឬក៏មានពាក្យលលុខខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណសូមជម្រាបលាបាទ